listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចា៎នាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ10រោចខែផល្គុនឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ហើយដល់ត្រូវនឹងថ្ងៃទី25ខែមីនាគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃព្រះមហាក្សត្រយាងនិវត្តន៍ពីប្រទេសចិនសមាជិកបានបង្កើនការរឹបអូសគ្រឿងញៀននិងចាប់ខ្លួនអ្នកពាក់ព័ន្ធក្នុងការជួញដូរគ្រឿងញៀននៅឆ្នាំ2013អាជ្ញាធរខេត្តព្រះវិហារបើកការស៊ើបអង្កេតក្រុមហ៊ុនដាំអំពៅរបស់ចិនដែលជួលកម្មករជាកុមារក្រោមអាយុ15ឆ្នាំសង្គមស៊ីវិលជំរុញឲ្យមានសកម្មភាពប្រឆាំងអំពើពុករលួយក្នុងពេលប្រឡងយកសញ្ញាបត្រទុតិយភូមិរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដាមន្ត្រីខុទ្ទកាល័យព្រះបរមរាជវាំងលោកអ៊ុំតារាវុធឲ្យដឹងថាព្រះមហាក្សត្រព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុបានយាងពីប្រទេសចិនមកកាន់ប្រទេសកម្ពុជាវិញហើយកាលពីរសៀលថ្ងៃអង្គារនេះលោកអ៊ុំតារាវុធបន្តថាការយាងនិវត្តន៍នេះមានឋានៈដឹកនាំកម្ពុជាជាច្រើនរូបនៃរាជរដ្ឋាភិបាលកម្ពុជាទៅទទួលព្រះអង្គប៉ុន្តែលោកមិនបានឃើញមានមេដឹកនាំគណៈបកប្រឆាំងបង្ហាញវត្តមានចំពោះការយាងនិវត្តន៍របស់ព្រះមហាក្សត្រនោះទេលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាលោកមិនបានដឹងអំពីព័ត៌មាននៃការយាងនិវត្តន៍របស់ព្រះមហាក្សត្រនិងព្រះមហាក្សត្រីពីប្រទេសចិននោះទេពីព្រោះមន្ត្រីខុទ្ទកាល័យនៃព្រះបរមរាជវាំងមិនបានផ្ដល់ដំណឹងអំពីព្រះរាជានិវត្តន៍នេះព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុបានយាងទៅកាន់សាធារណរដ្ឋប្រជាមានិតចិនកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2014ដើម្បីឲ្យគ្រូពេទ្យពិនិត្យព្រះរាជសុខភាពរៀងរាល់6ខែម្ដងទៅតាមវិជ្ជបញ្ជារបស់វិជ្ជបណ្ឌិតប្រទេសចិនលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបង្ហាញរបាយការណ៍អំពីការកើនឡើងនៃការរឹបអូសគ្រឿងញៀននិងចាប់ខ្លួនអ្នកពាក់ព័ន្ធក្នុងការជួញដូរគ្រឿងញៀននៅឆ្នាំ2013សង្គមស៊ីវិលដែលធ្វើការលើវិស័យស្ដារនីតិសម្បទាជនរងគ្រោះដោយគ្រឿងញៀនសាទរចំពោះរបាយការណ៍នេះអ្នកស្រីខែសនមមានសេចក្តីរាយការណ៍មន្ត្រីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានរកវិធីសាស្ត្រថ្មីសម្រាប់ឆ្នាំ2014ដើម្បីប្រយុទ្ធប្រឆាំងទៅនឹងការទប់ស្កាត់ការជួញដូរនិងការប្រើប្រាស់គ្រឿងញៀននៅកម្ពុជាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមាសវិរិទ្ធមានប្រសាសន៍នៅថ្ងៃទី25មិនិនាថាអាជ្ញាធរបានដាក់យុទ្ធសាស្ត្រជាតិចំនួន5ដើម្បីអនុវត្តនិងវិធានការយុទ្ធសាស្ត្រចក្ខុវិស័យចំនួន7ចំណុចលោកថាជាយុទ្ធសាស្ត្រឆ្នាំនេះមានជាអាចអាជ្ញាធរត្រូវយកចិត្តទុកដាក់ជំរុញអប់រំផ្សព្វផ្សាយប្រជាពលរដ្ឋដើម្បីឲ្យចេះបដិសេធនិងប្រើប្រាស់គ្រឿងញៀននិងទប់ស្កាត់ការបង្ក្រាបរាល់បទល្មើសទាក់ទងការផលិតការដាំដុះការចរាចរណ៍ការជួញដូរនិងការប្រើប្រាស់គ្រឿងញៀនគ្រប់ប្រភេទសម្រាប់ឆ្នាំថ្មីនេះគឺថាបន្តយកចិត្តទុកដាក់សហការជាមួយប្រទេសដៃគូគឺប្រទេសនៅក្នុងតំបន់ប្រទេសដែលមានព្រំដែនរួមគ្នានៅក្នុងការទប់ស្កាត់ការហូរចូលនៃគ្រឿងញៀនពីតំបន់មួយទៅតំបន់មួយហើយយកចិត្តទុកដាក់ទៅបកត្រួតពិនិត្យផ្លូវគោកបកត្រួតពិនិត្យផ្លូវទឹកនិងបកត្រួតពិនិត្យផ្លូវអាកាសហើយទប់ស្កាត់ទាំងការហូរចូលគ្រឿងញៀនគ្រប់ប្រភេទពីតំបន់ត្រីកោណនេះអាហ្វ្រិកានេះនិងតំបន់អាមេរិកឡាទីនហើយទប់ស្កាត់កុំឲ្យមានការហូរចេញថ្មីនេះអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបង្ហាញរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនថាការរឹបអូសគ្រឿងញៀននិងការចាប់ខ្លួនអ្នកពាក់ព័ន្ធជួញដូរគ្រឿងញៀនមានការកើនឡើងការកើនឡើងនេះគឺប្រៀបធៀបពីឆ្នាំ2012ទៅឆ្នាំ2013នគរបាលបានរឹបអូសថ្នាំមេតាំហ្វីតាមីនគ្រាប់ចំនួនជាង17គីឡូក្រាមពោលគឺកើនឡើងជាង10គីឡូក្រាមដែលរឹបអូសបានកាលពីឆ្នាំ2012រីឯថ្នាំញៀនមេតាំហ្វីតាមីនប្រភេទម្សៅវិញត្រូវនគរបាលរឹបអូសបានជាង32គីឡូក្រាមកើនជាងឆ្នាំ2012 28គីឡូក្រាម
ចំណែកការរឹបអូសថ្នាំញៀនប្រភេទហេរ៉ូអ៊ីនក៏មានការកើនឡើងខ្ពស់ដែរគឺនគរបាលរឹបអូសបានថ្នាំប្រភេទនេះចំនួន38គីឡូក្រាមកាលពីឆ្នាំ2013 របាយការណ៍ក៏បានបង្ហាញពីការចាប់ខ្លួនមនុស្សពាក់ព័ន្ធទៅនឹងគ្រឿងញៀនកាលពីឆ្នាំ2013មានចំនួនជាង 1,800 នាក់ក្នុងការបង្ក្រាបជិត 900 ករណីកើនជាងឆ្នាំ2012បន្តិចដែលមានជាង 1,700 នាក់ការរកឃើញពីការកើនឡើងនេះត្រូវបានមន្ត្រីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដដែលបានអះអាងថាវាស្របទៅនឹងនិន្នាការពិភពលោកគឺបញ្ហាគ្រឿងញៀនមានការកើនឡើងទាំងគ្រឿងញៀនធម្មជាតិនិងគ្រឿងញៀនសំយោគទាំងនៅតំបន់អតិចន្ទមាសនិងតំបន់ត្រីកោណមាសមានការកើនឡើងដោយការដាំដុះដំណាំអាភៀនហើយទន្ទឹមនឹងគ្នានោះកិច្ចប្រតិបត្តិការនឹងការបង្ក្រាបការផលិតគ្រឿងញៀនសំយោគក៏មានការកើនឡើងជាច្រើនកន្លែងស្របពេលជាមួយគ្នានេះប្រទេសកម្ពុជាមិនមែនជាប្រទេសផលិតប៉ុន្តែជាប្រទេសដែលក្រុមឧក្រិដ្ឋជនប្រើប្រាស់ដើម្បីដឹកជញ្ជូនឆ្លងកាត់ទៅកាន់ទីផ្សារគ្រឿងញៀនលោកមាសវិរិទ្ធបញ្ជាក់ថាការយកចិត្តទុកដាក់ទប់ស្កាត់បទល្មើសគ្រឿងញៀនរបស់មន្ត្រីអនុវត្តច្បាប់ក៏បានបង្ហាញពីចំនួនកើនឡើងដែរឆ្លើយតបទៅនឹងបញ្ហានេះប្រធានសមាគមសង្គ្រោះជនរងគ្រោះដោយគ្រឿងញៀនកម្ពុជាលោកមាសសុវណ្ណបានគាំទ្រចំពោះរបាយការណ៍របស់អាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនប៉ុន្តែលោកថានៅមានចំណុចខ្លះក្នុងរបាយការណ៍នៅមានភាពមិនប្រក្រតីគឺមានកិច្ចការសំខាន់ខ្លះមិនបានដាក់ចូលទៅក្នុងចំណុចផ្ដល់អនុសាសន៍នោះទេចំណុចនោះគឺមានដូចជាការទប់ស្កាត់ទីផ្សារនាំចេញចែកចាយដែលនាំឲ្យមានការប្រើប្រាស់និងកង្វះការយកចិត្តទុកដាក់និងស្ដារនីតិសម្បទារបស់អ្នកប្រើប្រាស់គ្រឿងញៀនទៅតាមលក្ខណៈបច្ចេកទេសវិទ្យាសាស្ត្រការព្យាបាលអត់មានការយកចិត្តទុកដាក់ប្រតិថាប្រតិនិយាយទៅជាប្រព័ន្ធតុលាការអីចឹងកាត់បានចឹងទៅតាក់ពាក់ព័ន្ធនឹងអ្នកប្រើប្រាស់អញ្ចឹងมันមានការបញ្ជូនមកទៅផ្ទាល់តែម្ដងទេត្រូវទៅជួយទៅលេងទៅក្រុមគ្រួសារអីចឹងទៅវាអាចទៅប្រើប្រាស់វិញដែរបើយើងបញ្ជូនមកមនុស្សជាបានតែម្ដងបើយើងជ្រើសរើសមនុស្សដែលមានគុណភាពល្អហ្នឹងបញ្ជូនទៅនឹងយ៉ាងណាក៏ដោយការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកគ្រឿងញៀននិងបទល្មើសក៏បានលើកឡើងថាតម្រូវការថ្នាំញៀនប្រភេទហេរ៉ូអ៊ីនមានការកើនឡើងក្នុងប្រទេសកម្ពុជាដោយសារបរិមាណផលិតក្នុងប្រទេសភូមាមានការកើនឡើងដែរនាងខ្ញុំខែសុណងវត្តអាស៊ីសេរីភ្នំពេញអាជ្ញាធរខេត្តព្រះវិហារនិងមន្ត្រីអង្គការសង្គមស៊ីវិលកំពុងបើកការស៊ើបអង្កេតក្រុមហ៊ុនចិនដែលវិនិយោគដាំអំពៅនៅក្នុងឃុំប្រមេស្រុកត្បៃមានជ័យបន្ទាប់ពីមានសាក្សីម្នាក់ធ្វើការនៅក្នុងចំការនោះដាក់ពាក្យបណ្ដឹងថាក្រុមហ៊ុនបានជួលកម្មករជាកុមារក្រោមអាយុ15ឆ្នាំចាប់តាំងពីខែធ្នូឆ្នាំ2013មកអ្នកនាងទេពសុរវីមានសេចក្តីរាយការណ៍ក្រុមហ៊ុនចំការអំពើអ៊ីហេងកំពុងស្ថិតក្រោមការស៊ើបអង្កេតថាកំពុងជួលកម្មករជាកុមារជាង20នាក់ធ្វើការខុសច្បាប់កាលពីថ្ងៃទី24មីនាមន្ត្រីការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជននៃស្នងការនគរបាលខេត្តព្រះវិហារមន្ត្រីមន្ទីរកិច្ចការនារីនិងនគរបាលស្រុកត្បៃមានជ័យជាច្រើនអ្នកបានចុះទៅចំការក្រុមហ៊ុនអ៊ីហេងនិងបានរកឃើញកុមារ5នាក់ដែលមានអាយុពី14ទៅ17ឆ្នាំកំពុងធ្វើការនៅទីនោះប្រធានការិយាល័យជួញដូរមនុស្សនិងការពារអនិច្ចជននៃស្នងការនគរបាលខេត្តព្រះវិហារលោកស្រីប្រាំងធីតាបញ្ជាក់ថាករណីនេះជាអំពើខុសច្បាប់ហើយលោកស្រីនឹងធ្វើការស៊ើបអង្កេតករណីនេះបន្ថែមទៀតមុននឹងកសាងសំណុំរឿងទៅតុលាការក្នុងច្បាប់ការងារវាជាមិនអាចឲ្យកុមារទៅធ្វើពលកម្មនៅតាមហើយក្រុមហ៊ុនតាមរោងចក្រអីចឹងហើយបានកម្រៃដូចមនុស្សពេញវ័យលោកស្រីបន្តថាតាមការបញ្ជាក់ពីអ្នកម៉ៅការកម្មករបានប្រាប់ថាកុមារទាំងនោះមកស្នាក់នៅជាមួយឪពុកម្ដាយដែលស៊ីឈ្នួលនៅក្នុងចំការហើយពួកគេបានស្ម័គ្រចិត្តធ្វើការដោយខ្លួនឯងដោយគ្មានការបង្ខំពីក្រុមហ៊ុនទេការចុះទៅស៊ើបអង្កេតនេះធ្វើឡើងឆ្លើយតបតាមការបញ្ជាពីព្រះរាជអាជ្ញាតុលាការខេត្តព្រះវិហារគឺលោកលីលុនបន្ទាប់ពីទទួលព័ត៌មានពីស្ត្រីម្នាក់ដែលធ្វើការនៅក្នុងចំការអំពៅប្តឹងថាក្រុមហ៊ុនកំពុងជួលកុមារធ្វើជាកម្មករតាំងពីដើមខែធ្នូឆ្នាំ2013លោកស្រីអ៊ឺប៊ុនថានីអាយុ54ឆ្នាំដែលរាយការណ៍ទៅកម្លាំងប៉ូលីសនិងតុលាការពីការជួលកុមារឲ្យធ្វើការនោះប្រាប់ថាកម្លាំងសមត្ថកិច្ចចុះទៅស៊ើបអង្កេតខុសពេលគឺចុះចំពេលដែលកុមារទាំងនោះចេញទៅធ្វើការនៅចំការអំពៅបាត់ទើបមិនឃើញពួកគេប្រសិនបើមន្ត្រីជំនាញទាំងនោះចុះទៅពិនិត្យនៅពេលបាយឬនៅពេលយប់កុមារអាយុពី10ទៅ15ឆ្នាំនឹងនៅជុំគ្នាក្នុងកន្លែងស្នាក់នៅរបស់ក្រុមហ៊ុនលោកស្រីអ៊ឺប៊ុនថានីត្រូវបានក្រុមហ៊ុនអ៊ីហេងបណ្តេញចេញកាលពីថ្ងៃសុក្រសប្តាហ៍មុនបន្ទាប់ពីគាត់ប្តឹងទៅប៉ូលីសប៉ុស្តិ៍ថាមានកុមារ19នាក់កំពុងធ្វើការនៅចំការតាំងពីខែធ្នូ
ប៉ុន្តែលោកស្រីបដិសេធមិនចាក់ចេញនឹងនៅក្រាញរស់នៅជាមួយប្តីរបស់គាត់ជាជនជាតិថៃដែលធ្វើការនៅទីនោះទៀតតាមការអះអាងកាលពីយប់ម៉ោង 8 ថ្ងៃទី 24 មិនិនាគាត់បានឃើញកុមារសរុប 22 នាក់គឺកើនលើសពីលើកមុន 3 នាក់ទៀតហើយមានអាយុចន្លោះពី 10 ទៅ 15 ឆ្នាំពួកគេត្រូវបំបែកគ្នាឲ្យទៅធ្វើការនៅចំការអំពៅនៅពេលថ្ងៃហើយមេការកម្មករបញ្ជាឲ្យពួកគេហូបបាយនៅទីនោះដោយមិនចាំបាច់មកហូបបាយនៅរោងដូចមុនទំនងកិច្ចវេះពីការស៊ើបអង្កេតរបស់សមត្ថកិច្ចកម្មកម្មប៉ូលីសខាងអធិការខេត្តសមុទ្រប្រាសាទនិយាយថាកូនក្មេងគឺចាប់តាំងពីនៅក្នុងផ្ទះទាំងអស់ហើយអត់មាននៅនឹងមានតែ5នាក់ទេឥឡូវភូតស្ថាប័នទេកូនក្មេងនៅនឹងទាំងអស់ចំនួន22នាក់ស្ត្រីរូបនេះប្រាប់ថាកុមារទាំងនោះទទួលបានប្រាក់កម្រៃ 16,000 រៀលនៅក្នុងមួយថ្ងៃខណៈដែលមនុស្សចាស់ធ្វើការបាន 20,000 រៀលនៅក្នុងមួយថ្ងៃលោកស្រីប្រាប់ថាមេការជនជាតិថៃម្នាក់បានឲ្យមេការជាជនជាតិខ្មែរដើរប្រមូលកុមារតូចៗពីតាមភូមិទៅធ្វើការនៅចំការមេការខ្មែរនោះនឹងទទួលបានប្រាក់ 1,000 រៀលនៅក្នុងមួយថ្ងៃទៅលើកុមារម្នាក់ដែលធ្វើការនៅទីនោះអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សអាត 6 ប្រចាំខេត្តព្រះវិហារលោកឡាវច័ន្ទឲ្យដឹងថាលោកបានទទួលពាក្យបណ្ដឹងពីលោកស្រីប៊ុនថានីរួចហើយកាលពីថ្ងៃទី 24 មិនិនានៅក្នុងកិច្ចការជួយកុមារទាំងនោះលោកថាករណីនេះជាការកេងប្រវ័ញ្ចពលកម្មកុមារហើយផ្ទុយពីអនុសញ្ញាអន្តរជាតិច្បាប់ប្រឆាំងការជួញដូរកុមារនិងច្បាប់ការងារខ្ញុំតិចតួចទៅនឹងចំណាត់ការរបស់ខាងអាជ្ញាធរត្រង់ថាអាជ្ញាធរទទួលបានព័ត៌មាននេះហើយបែរជាខាងប៉ូលីសបុកទៅប្រាប់ក្រុមហ៊ុនទៅវិញមេបញ្ជាការស្ដីទីកងរាជអាវុធហត្ថស្រុកត្បែងមានជ័យលោកឈឹមអុយបញ្ជាក់ថាពិតជាមានការកេងប្រវ័ញ្ចពលកម្មកុមារមែននៅក្នុងចំការអំពើចិននោះហើយលោកនឹងដឹកនាំកម្លាំងចុះទៅស៊ើបអង្កេតនៅទីនោះក្នុងពេលឆាប់វិទ្យុអាស៊ីសេរីមិនអាចតាក់ទងតំណាងក្រុមហ៊ុនអ៊ីហេងបានទេនៅថ្ងៃទី 25 មិនិនាតែបើតាមការអះអាងពីមន្ត្រីប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជននៃស្នងការនគរបាលខេត្តព្រះវិហារឲ្យដឹងថាមេក្រុមកម្មករប្រាប់ថាកុមារទាំងនោះធ្វើការស្រាលដើម្បីបានប្រាក់បន្ថែមសម្រាប់ឪពុកម្ដាយរបស់ពួកគេក្រោយសម្រាកពីការសិក្សាក្រុមហ៊ុនអ៊ីហេងបានគ្រប់គ្រងចំការអំពើឲ្យក្រុមហ៊ុនចិនមួយឈ្មោះឡានហ្វេងក្រុមហ៊ុននេះទទួលដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលជាង 9,000 ហិកតាដែលស្ថិតនៅឃុំប្រមេក្នុងស្រុកត្បែងមានជ័យកាលពីខែវិច្ឆិកាឆ្នាំ 2011ហើយបានធ្វើសកម្មភាពឈូសឆាយដីព្រៃដាំអំពៅកាលពីដើមខែមេសាឆ្នាំ 2012ដែលធ្វើឲ្យប៉ះពាល់ដល់ដីសហគមន៍ជនជាតិដើមភាគតិចគួយដែលមានជាង 300 គ្រួសារប្រកបរបរកសិកម្មប្រពៃណីព្រៃជំនឿនិងធនធានធម្មជាតិដែលធ្លាប់អាស្រ័យផលនឹងតំបន់ប្រាសាទមួយចំនួនទៀតនាងខ្ញុំទេពសុរាវីវិទ្យុអេស៊ីសេរីភ្នំពេញលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈព្រមមានចាត់វិធានការចំពោះក្រុមហ៊ុនបញ្ជូនពលករខ្មែរទៅធ្វើការនៅក្រៅប្រទេសការព្រមាននោះធ្វើឡើងនៅក្នុងពេលដែលតំណាងក្រុមហ៊ុននាំពលករទៅធ្វើការនៅក្រៅប្រទេសប្រមាណ40ក្រុមហ៊ុនបានជួបប្រជុំគ្នានៅក្នុងវគ្គសិក្ខាសាលាមួយកាលពីព្រឹកថ្ងៃទី 25 ខែមីនាដើម្បីស្វែងយល់អំពីបទដ្ឋានច្បាប់នានាពាក់ព័ន្ធទៅនឹងការបញ្ជូនពលករខ្មែរទៅក្រៅប្រទេសអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈគ្រោងនឹងបង្កើតឲ្យមានក្រុមអធិការកិច្ចការងារដែលនឹងចុះត្រួតពិនិត្យការអនុវត្តច្បាប់របស់ក្រុមហ៊ុននាំពលករខ្មែរទៅធ្វើការនៅក្រៅប្រទេសលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈមានប្រសាសន៍ថាការបង្កើតអធិការកិច្ចនឹងធានាទប់ស្កាត់បញ្ហាមួយចំនួនដែលកើតឡើងដោយសារក្រុមហ៊ុនដែលខ្វះវិជ្ជាជីវៈពិតប្រាកដលោកអ៊ិតសំហេងបន្តថាបញ្ហាទាំងនោះរួមមានការបើកក្រុមហ៊ុនដើម្បីបើកផ្លូវឲ្យអ្នកម៉ៅការតូចៗរត់ការបន្តដែលអាចឈានដល់ការបោកប្រាស់ពលករជាដើមស្របគ្នានេះលោកថាប្រសិនបើក្រុមហ៊ុនណាមួយមិនធ្វើត្រឹមត្រូវតាមច្បាប់ក្រសួងនឹងដាក់ទណ្ឌកម្មទៅក្រុមហ៊ុននោះកាលណាក្រុមហ៊ុនដែលនាំពលករឲ្យធ្វើមិនបានត្រឹមត្រូវឬមួយក៏បង្កឲ្យមានការភាពរងគ្រោះទៅដល់ពលករក្រសួងនឹងដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុននោះតាំងពីការដកអាជ្ញាប័ណ្ណក៏ដូចជាចាត់វិធានការតាមច្បាប់លោកអ៊ិតសំហេងក៏បានបញ្ជាក់ឲ្យច្បាស់លាស់ទេថាតើការចុះអធិការកិច្ចនឹងចាប់ផ្ដើមនៅពេលណាហើយក៏បានស្នើឲ្យក្រុមហ៊ុនដែលនាំពលករទៅក្រៅប្រទេសត្រូវចូលជាសមាជិកសមាគមទីភ្នាក់ងារជ្រើសរើសពលករខ្មែរហៅកាត់ថាអាក្រាដែលក្រសួងបានទទួលស្គាល់តំណាងក្រុមហ៊ុន Top Man Power លោកអនប៊ុនហាក់មានប្រសាសន៍ថាក្រុមហ៊ុនសង្ឃឹមថាវិធីសាស្ត្រថ្មីនេះនឹងជួយសម្រួលការងារដល់គ្រប់ភាគីហ
ហើយក្រុមហ៊ុនក៏បានត្រៀមខ្លួនរួចរាល់ហើយដែរចំពោះក្រុមហ៊ុនយើងមិនមានការព្រួយបារម្ភទេពីព្រោះយើងបានត្រៀមលក្ខណៈរួចរាល់ហើយក្នុងការដើម្បីសូមអាជ្ញាប័ណ្ណក្នុងការប្រកបនៅវិជ្ជាជីវៈក្នុងការផ្ដល់នូវសេវាកម្មនេះយើងគិតថាវាជាចំណុចមួយល្អហើយចំណុចនេះគួរតែចាប់ផ្ដើមធ្វើឲ្យបានរហ័សមន្ត្រីកម្មវិធីសិទ្ធិការងារនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកហ៊ុយពេជ្រសុវណ្ណថ្លែងសាទរចំពោះផែនការរបស់ក្រសួងការងារប៉ុន្តែបានស្នើឲ្យក្រសួងគួរតែចាប់ផ្ដើមបំពេញការងារឲ្យបានត្រឹមត្រូវជាជាងមានតែការសន្យាយើងរងចាំមើលវិធានការរបស់គាត់ពីព្រោះមានមន្ត្រីរដ្ឋាភិបាលច្រើនណាស់ដែលគាត់តែងតែនិយាយថារដ្ឋាភិបាលឬក្រសួងនេះនឹងធ្វើនេះប៉ុន្តែកន្លងមកយើងឃើញច្រើនតែនិយាយយើងអត់សូវបានឃើញសាច់ការត្រូវបានឃើញការអនុវត្តជាក់ស្ដែងហើយសូមមានសាច់ការចាំបើសិនជាមានដោយប្រសាសន៍របស់លោករដ្ឋមន្ត្រីមែនយើងស្វាគមន៍យើងនឹងរៀបចំសហការជាមួយក្រសួងដែរតួលេខពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យដឹងថានៅកម្ពុជាមានក្រុមហ៊ុនចំនួន43កំពុងផ្ដល់សេវាកម្មជាភ្នាក់ងារបញ្ជូនពលករខ្មែរទៅធ្វើការនៅក្រៅប្រទេសមកដល់ពេលនេះមានពលករខ្មែរចំនួន 17,000 នាក់កំពុងធ្វើការនៅក្នុងប្រទេសមួយចំនួនក្នុងនោះរួមមានប្រទេសថៃកូរ៉េជប៉ុននិងម៉ាឡេស៊ីជាដើមនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញលោកនាងជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញសម្រាប់តម្កល់មិនចាត់ការចំពោះពាក្យបណ្ដឹងប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនករណីបាត់ដីកោះត្រល់និងកោះក្រចកសេះលិខិតជូនដំណឹងរបស់សាលាដំបងចុះហត្ថលេខាដោយព្រះរាជអាជ្ញារងលោកមាសច័ន្ទពិសិដ្ឋដែលប្រគល់ឲ្យដើមបណ្ដឹងនៅព្រឹកថ្ងៃទី25ខែមីនាបញ្ជាក់ដោយខ្លីថាតុលាការតម្កល់រឿងនេះទុកមិនចាត់ការប៉ុន្តែពុំបានបញ្ជាក់ហេតុផលណាមួយឡើយដើមបណ្ដឹងលោកនាងសុខុនដែលជាប្រធានសហព័ន្ធយុវជនខ្មែរអ្នកស្នេហាជាតិមានប្រសាសន៍នៅក្រោយពេលទទួលបានលិខិតជូនដំណឹងនោះថាលោកពុំសុខចិត្តនឹងការសម្ដែងនេះទេហើយលោកគ្រោងនឹងប្តឹងករណីបាត់បង់ទឹកដីមួយនេះទៅសាលាឧទ្ធរបន្តទៀតខ្ញុំយល់ឃើញថាតុលាការគឺជាឧបករណ៍របស់អ្នកមានអំណាចគឺជាឧបករណ៍របស់បាននិយាយចំទៅគឺជាឧបករណ៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីបានអំណាចយូរជាងគេហើយក៏ជានាយករដ្ឋមន្ត្រីខុសច្បាប់ផងដែរខ្ញុំមិនត្រឹមតែខ្ញុំមិនទុកចិត្តទេនិយាយទៅពលរដ្ឋខ្មែរទាំងអស់គឺគេមិនទុកចិត្តចំពោះការមិនមានដំណើរការទៅលើរឿងលោកនាងសុខុនបានដាក់ពាក្យបណ្ដឹងទៅសាលាដំបងកាលពីថ្ងៃទី3ខែកុម្ភៈដោយប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីបទកាត់ដីកោះត្រល់និងកោះក្រចកសេះទៅឲ្យប្រទេសវៀតណាមដោយខុសច្បាប់ក្រុមអង្គការក្រៅរដ្ឋាភិបាលចំនួន3ស្ថាប័នគាំទ្រចំពោះសកម្មភាពប្រឆាំងអំពើពុករលួយក្នុងពេលប្រឡងយកសញ្ញាបត្រទុតិយភូមិនៅពេលខាងមុខកាលពីថ្ងៃទី23ខែមីនាលោកអោមយិនទៀងប្រធានអង្គភិបប្រឆាំងអំពើពុករលួយបានប្រកាសឲ្យអង្គការសង្គមស៊ីវិលនិងវិស័យឯកជនចូលរួមសង្កេតអំពើពុករលួយក្នុងពេលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបឆ្នាំនេះលោកដែនអឌិតជារាយការណ៍សេចក្តីថ្លែងការណ៍រួមចុះថ្ងៃទី24ខែមីនារបស់សម្ព័ន្ធគណនេយ្យភាពសង្គមអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកសម្ព័ន្ធដើម្បីសុចរិតភាពនិងគណនេយ្យសង្គមនិងវិទ្យាស្ថានខ្មែរសម្រាប់អភិវឌ្ឍជាតិបានឲ្យដឹងថាអង្គការទាំង3ស្ថាប័នមានក្រុមយុវជនមានជំនាញនិងចំណេះដឹងគ្រប់គ្រាន់ដើម្បីចូលរួមសង្កេតអំពីអំពើពុករលួយនៃការប្រឡងសញ្ញាបត្រទុតិយភូមិឬហៅថាសញ្ញាបត្របាក់ឌុបឆ្នាំនេះតំណាងសម្ព័ន្ធគណនេយ្យភាពសង្គមអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកលោកសនជ័យថ្លែងថាអំពើពុករលួយតែងកើតមានជារៀងរាល់ឆ្នាំនៅក្នុងពេលប្រឡងសញ្ញាបត្របាក់ឌុបចូលមកដល់ម្ដងមានដូចជាភាពមិនប្រក្រតីនៃការបែកធ្លាយមុខវិជ្ជាវិញ្ញាសាប្រឡងឬសកម្មភាពលួចវិញ្ញាសាប្រឡងនិងសំណូកក្នុងបន្ទប់ប្រឡងជាដើមលោកថាសកម្មភាពនេះគ្មានការទប់ស្កាត់ទេលោកសនជ័យក៏សម្គាល់ថាសម័យប្រឡងសញ្ញាបត្របាក់ឌុបឆ្នាំនេះទំនងជាអាចជាឆ្នាំគំរូមួយក្នុងការលុបបំបាត់អំពើពុករលួយព្រោះថ្នាក់ដឹកនាំអង្គភាពប្រឆាំងអំពើពុករលួយបានបង្ហាញពីឆន្ទៈចូលរួមលុបបំបាត់និងស្នើឲ្យផ្នែកពាក់ព័ន្ធចូលរួមសហការតួនាទីសង្គមស៊ីវិលតាមដានមើលអំពីភាពមិនប្រក្រតីដើម្បីទប់ស្កាត់ការបញ្ចូលឯកសារទៅក្នុងមណ្ឌលប្រឡងឬមួយក៏ការបោះប្រយោងណាមួយណាហើយកត្តាខាងក្នុងគឺក្រសួងអប់រំខ្លួនឯងចាំបាច់ត្រូវធ្វើឲ្យច្បាស់ថាឆ្នាំនេះគឺជាឆ្នាំគំរូធ្វើឲ្យកុំឲ្យធ្លាយវិញ្ញាសាដោយឆ្នាំកន្លងទៅអញ្ចឹងបើសិនជាការមានការធ្លាយវិញ្ញាសាកម្រិតនៃបាតុភិបរញ៉េរញ៉ៃវានឹងកើតឡើងហើយរឿងសោកប៉ាន់នៅក្នុងបន្ទប់ប្រឡងគឺក៏បណ្ដាលមកពីរឿងធ្លាយវិញ្ញាសា
នេះដែរ ដូចគ្នាដែរលោកសេងរទ្ធីនាយកប្រតិបត្តិវិទ្យាស្ថានខ្មែរសម្រាប់អភិវឌ្ឍជាតិស្ថិតក្នុងចំណោមអង្គការសង្គមស៊ីវិលទាំង3ស្ថាប័នដែលបានបង្ហាញសកម្មភាពចូលរួមលុបបំបាត់អំពើពុករលួយក្នុងពេលប្រឡងសញ្ញាបត្របាក់ឌុបឆ្នាំនេះលោកបានបញ្ជាក់ថាស្ថាប័នខ្លួនបានត្រៀមធនធានមនុស្សដើម្បីចូលរួមសហការជាមួយមន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយក្នុងការលុបបំបាត់អំពើពុករលួយក្នុងសម័យប្រឡងសញ្ញាបត្របាក់ឌុបឆ្នាំនេះរួចហើយយើងចាំមើលលក្ខខណ្ឌនៃការសហការជាមួយ ACU ណាថាតើគាត់លក្ខខណ្ឌនៃការចូលរួមធ្វើការមួយគ្នាហ្នឹងយើងយ៉ាងម៉េចយើងចាំមើលនៃការជជែកគ្នាដែរណាតើយើងមានសិទ្ធិបណ្ដាខ្លះដើម្បីដំណើរការនៃការឃ្លាំមើលណាលោកអោមយិនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយកាលពីថ្ងៃអាទិត្យសប្តាហ៍មុនបានបើកទូលាយដល់អង្គការនានានិងវិស័យឯកជនឲ្យចូលរួមសង្កេតពីភាពមិនប្រក្រតីឬអំពើពុករលួយក្នុងពេលប្រឡងសញ្ញាបត្របាក់ឌុបឆ្នាំនេះដើម្បីឈានដល់ការលុបបំបាត់ទាំងស្រុងទូយ៉ាងណាលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យហាក់មិនទាន់មានជំនឿចំពោះសកម្មភាពរបស់អង្គភាពប្រឆាំងអំពើពុករលួយដឹកនាំដោយលោកអោមយិនទៀងថាអាចលុបបំបាត់អំពើពុករលួយក្នុងសម័យប្រឡងបាក់ឌុបឆ្នាំនេះបានទេលោករីគុណថាកន្លងមកសកម្មភាពរបស់ស្ថាប័ននេះគឺមិនដែលនាំខ្លួនជនពុករលួយមានតួនាទីធំៗក្នុងជួររដ្ឋាភិបាលមកផ្ដន់ទាទោសទេគឺមានតែមន្ត្រីតូចតាចមានតួនាទីទាបប៉ុណ្ណោះយើងដឹងទាំងអស់គ្នាហើយជារៀងរាល់ការប្រឡងក្នុងមួយឆ្នាំនីមួយៗនេះតែងតែមានអំពើពុករលួយកើតឡើងហើយយើងដឹងថាអ្នកដែលប្រព្រឹត្តអំពើពុករលួយទាំងអស់នោះមិនមែនមានស្នាក់តួនាទីតូចតាចនោះទេស្ទើរតែស្នាក់មានតំណែងធំដែលប្រព្រឹត្តអំពើពុករលួយនៅក្នុងសម័យប្រឡងនេះការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬសញ្ញាបត្របាក់ឌុបឆ្នាំនេះក្រុងចាប់ផ្ដើមនៅថ្ងៃទី4ខែសីហាឆ្នាំ2014ទាក់ទិនវិស័យអប់រំនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចឬសាលាច្បាប់កាលពីថ្ងៃទី17ខែមីនាបានជំរុញដល់ថ្នាក់ដឹកនាំនៅតាមគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនឲ្យពង្រឹងគុណភាពអប់រំរបស់យុវជនខ្មែរឲ្យមានជំនាញនិងចំណេះពិតប្រាកដប្រមុខដឹកនាំបានសង្កត់ធ្ងន់ទៅលើការបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានជំនាញនិងចំណេះច្បាស់លាស់ដើម្បីឆ្លើយតបទីផ្សារការងាររបស់អ្នកវិនិយោគទុនបរទេសដែលមកបណ្ដាក់ទុនក្នុងប្រទេសកម្ពុជានាថ្ងៃអនាគតដែលនាយកជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញសាលាក្រុងភ្នំពេញបានចាប់ផ្ដើមពង្រឹងការអនុវត្តចរាចរណ៍លេខ003ស្ដីពីការហាម5ការជក់បារីនៅកន្លែងធ្វើការនិងទីសាធារណៈការពង្រឹងនេះគឺចាប់ផ្ដើមពីមន្ត្រីសាធារណៈនៅតាមឃុំសង្កាត់មុនគេលោកលេងម៉ាលីមានសេចក្តីរាយការណ៍មានមន្ត្រីឃុំសង្កាត់នៃរាជធានីភ្នំពេញជិត200នាក់ត្រូវបានសាលារាជធានីភ្នំពេញបើកវគ្គបណ្ដុះបណ្ដាលនៅព្រឹកថ្ងៃទី25មីនាស្ដីពីការអនុវត្តចរាចរណ៍លេខ003ដែលហាមជក់និងបង្ហុយផ្សែងផលិតផលថ្នាំជក់នៅកន្លែងធ្វើការនិងកន្លែងសាធារណៈអភិបាលរងរាជធានីភ្នំពេញអ្នកស្រីម៉ាក់វ៉ាន់ស៊ីថាមានប្រសាសន៍ថាគោលបំណងនៃវគ្គបណ្ដុះបណ្ដាលនេះគឺសំដៅពង្រឹងសមត្ថភាពនិងចំណេះដឹងដល់អាជ្ញាធរមូលដ្ឋានស្ថាប័នមានសមត្ថកិច្ចនិងផ្នែកពាក់ព័ន្ធឲ្យជ្រួតជ្រាបកាន់តែច្បាស់អំពីគ្រោះថ្នាក់សុខភាពដែលបង្កដោយសារការជ្រៀតជ្រែកយ៉ាងស្ងៀមស្ងាត់ពីផ្សែងផលិតផលថ្នាំជក់ហើយរួមគ្នារិះរកមធ្យោបាយនិងលទ្ធភាពគ្រប់យ៉ាងដើម្បីទប់ស្កាត់និងការពារសុខុមាលភាពរបស់ប្រជាពលរដ្ឋអ្នកស្រីម៉ាក់វ៉ាន់ស៊ីថាថ្លែងថាការហាមជក់ឬបង្ហុយផ្សែងបារីនេះគឺជារបត់កែទម្លាប់ថ្មីមួយចំពោះការជក់បារីហើយអ្នកស្រីណែនាំដល់មន្ត្រីអាជ្ញាធរមូលដ្ឋានទាំងនោះឲ្យអនុវត្តចរាចរណ៍លេខ003ឲ្យមានប្រសិទ្ធភាពបច្ចុប្បន្នប្រជាពលរដ្ឋយើងពុំសូវមានការចាប់អារម្មណ៍លើហានិភ័យដែលបណ្ដាលមកពីផ្សែងផលិតផលថ្នាំជក់នោះទេប៉ុន្តែប្រជាពលរដ្ឋខ្លះមិនអាចទទួលយកបាននៅក្លិនឈ្ងៀមអ្នកខ្លះទល់ងាក់ងើឬរកកចង់អួតនៅពេលដែលគេរងផលប៉ះពាល់ពីផ្សែងបារីពិសេសផលិតផលនេះប៉ះពាល់ដល់ស្ត្រីនិងកុមារក្នុងនាមជាអាជ្ញាធរមូលដ្ឋានយើងទាំងអស់គ្នាត្រូវមានភារកិច្ចអនុវត្តចរាចរណ៍នេះឲ្យមានប្រសិទ្ធភាពខ្ពស់នាយកអង្គការចលនាដើម្បីសុខភាពកម្ពុជាលោកវិជ្ជបណ្ឌិតមុំគង់បញ្យល់ថាថ្នាំជក់ជាកត្តាចម្បងមួយដែលបង្កឲ្យមានជំងឺជាច្រើនជាពិសេសជំងឺមហារីកនៅពេលដែលយើងប្រើប្រាស់ថ្នាំជក់វាបង្កមានជំងឺជាច្រើនមុខមិនចំពោះតែសួតយើងមួយទេតែរួមមានជក់បារីនឹងនិងជំងឺមហារីកបាទមហារីកនេះមិនមែនការលើសួតទេការឡើងតាំងពីមាត់បំពង់កបំពង់អាហារសួតកាពះនិយាយរួមគ្រប់សរីរាង្គទាំងអស់តែនៅពេលដែលយើងជក់បារីទៅផ្សែងពុលជាពិសេសគឺជាតិថានៅក្នុងថ្នាំជក់ជ្រាបទៅក្នុងឈាមយើងហើយធ្វើចលនាទៅគ្រប់សរីរាង្គអញ្ចឹងសរីរាង្គណាក៏អាចទទួលផលប៉ះពាល់ពីការកើតមហារីកនេះដែរហើយបន្ទាប់ពីនឹងទៀតមហារីកប្រូស្តាតមហារីកឈាមហើយនិងមហារីកដោះចំពោះស្ត្រី
លោកបញ្ជាក់បណ្ឌិតមុំគង់មានប្រសាសន៍ដែរថាអ្នកដែលមិនជក់បារីក៏អាចមានជំងឺធ្ងន់ធ្ងរដូចគ្នាដែរកាលណានៅក្បែរអ្នកជក់បារីដោយសារតែការស្រូបផ្សែងបារីពីអ្នកជក់អញ្ចឹងចំពោះមនុស្សវ័យមានដាច់ខ្សែឈាមពោះបាត់ដោយអ្នកជក់ដែររលាកចំមកមហារីកចំមកមហារីកសួតរលាកសួតរ៉ាំរ៉ៃរហូតទៅដល់ខាងក្រោមនេះស្ត្រីស្ដាប់ចំពោះពុកម៉ាជំងឺដុសសាច់ក្នុងពោះបាល់ដំបៅត្រចៀកឡើងកូនកណ្ដុរជំងឺផ្លូវដង្ហើមនិងសួតដំណើរការមិនប្រក្រតីជំងឺហឺតលាក់និងលាក់តំណាងអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាលោកវិជ្ជបណ្ឌិតយ៉ែលដារាវុធថ្លែងថាអត្រាស្លាប់នៅលើពិភពលោកដោយសារការប្រើប្រាស់ផលិតផលថ្នាំជក់ដូចជាចុកថ្នាំនិងជក់បារីបានកើនឡើងខ្ពស់ជាលំដាប់នៅប្រទេសកម្ពុជាអ្នកប្រើប្រាស់ផលិតផលថ្នាំជក់ទាំងជក់និងចុកមានចំនួន2លាននាក់លោកវិជ្ជបណ្ឌិតថ្លែងថានៅប្រទេសកម្ពុជាអត្រាអ្នកចុកថ្នាំនិងជក់បារីមិនបានថយចុះទេហើយអត្រាអ្នកស្លាប់ភាគច្រើនជាបុរសធ្វើពីទៅឃើញថាប្រជាពលរដ្ឋយើងស្លាប់ក្នុងមួយឆ្នាំមានប្រមាណជិត 10000 នាក់ប៉ុន្តែបើយើងគណនាពីស្ត្រីវិញស្ត្រីស្លាប់ដោយការប្រើប្រាស់ថ្នាំជក់មាន3223បុរស6500បុរសច្រើនជាងស្ត្រីក្នុងមួយឆ្នាំស្លាប់តាមពីជក់បារីថ្នាំជក់បុរសច្រើនជាងស្ត្រីជិត200យើងគុណមើលពាក្យកណ្ដាលហើយផលដោយសារអត្រាជក់បារីច្រើនសម្រាប់បុរសខ្លួនឯងស្លាប់អញ្ចឹងក្នុងមួយឆ្នាំយើងខាតមនុស្សអស់ 10000 នាក់ថ្ងៃ30នាក់ដែលវ័យកណ្ដាលវ័យស្លាប់តាំងពីអាយុ30ទៅអ្នកខ្លះ40ជាងស្លាប់វ័យនេះគឺវ័យដែលនៅកម្លាំងឡើយអញ្ចឹងយើងខាតបំពុលទៀតការហាមជក់និងការបង្ហុយផ្សែងផលិតផលថ្នាំជក់នៅកន្លែងធ្វើការនិងកន្លែងសាធារណៈគឺជាកិច្ចប្រឹងប្រែងមួយរបស់កម្ពុជាក្នុងការអនុវត្តតាមអនុសញ្ញាគ្រប់គ្រងថ្នាំជក់របស់អង្គការសុខភាពពិភពលោកដែលប្រទេសកម្ពុជាជាភាគីមួយដែរទាក់ទងនឹងកិច្ចប្រឹងប្រែងកាត់បន្ថយគ្រោះថ្នាក់សុខភាពដោយសារផ្សែងបារីក្រសួងសុខាភិបាលបានចេញសារាចរណ៍មួយកាលពីថ្ងៃទី4កុម្ភៈដែលណែនាំដល់អ្នកគ្រប់គ្រងឬម្ចាស់កន្លែងធ្វើការឬកន្លែងសាធារណៈដូចជាមន្ទីរពេទ្យគ្រឹះស្ថានសិក្សាទារកដ្ឋានសួនកុមារគ្រឹះស្ថានសាសនាសារមន្ទីររមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រនិងកន្លែងងាយឆាបឆេះត្រូវហាមឃាត់អ្នកជក់ឬបង្ហុយផ្សែងផលិតផលថ្នាំជក់នៅកន្លែងទាំងនោះអ្នកគ្រប់គ្រងឬម្ចាស់កន្លែងធ្វើការឬកន្លែងសាធារណៈត្រូវហាមអ្នកជក់នៅកន្លែងទាំងនោះហើយអញ្ជើញពួកគេឲ្យចេញក្រៅឬរកអន្តរាគមន៍ពីអាជ្ញាធរមានសមត្ថកិច្ចប្រសិនបើអ្នកជក់មិនអនុវត្តតាមបម្រាមនោះទេខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញលោកនាងជាទីមេត្រីពលរដ្ឋដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុន KDC នៅស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងទាមទារឲ្យរដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធជួយពន្លឿនការដោះស្រាយវិបត្តិដីធ្លីមួយនេះដែលអូសបន្លាយជាច្រើនឆ្នាំមកហើយការទាមទារនេះធ្វើឡើងនៅក្នុងអំឡុងពេលនៃការចុះចែកអំណោយរបស់សប្បុរសជនខ្មែរពីសហរដ្ឋអាមេរិកដល់ពលរដ្ឋភូមិលពីងជាង100គ្រួសារកាលពីព្រឹកមិញលោកចិនជាថាមានសេចក្តីរាយការណ៍ព័ត៌មាននេះតំណាងនិងប្រជាពលរដ្ឋភូមិលពីងបញ្ជាក់ថាវិបត្តិដីធ្លីរបស់ពួកគាត់នឹងមិនអាចដោះស្រាយបញ្ចប់ក្នុងពេលឆាប់បាននោះទេខណៈដែលគណៈកម្មការចម្រុះរបស់អាជ្ញាធរខេត្តបង្កើតឡើងដើម្បីស៊ើបអង្កេតរកការពិតជុំវិញរឿងនេះតាំងពីដើមខែមីនាឆ្នាំ2014មិនទាន់ឃើញមានសកម្មភាពអ្វីសោះនោះប្រជាពលរដ្ឋម្នាក់លោកអ៊ីចិនមានប្រសាសន៍ថាអំណោយជាអង្ករនិងទឹកស៊ីអ៊ីវដែលលោកទទួលបាននៅថ្ងៃនេះគឺគ្រាន់តែបានដោះស្រាយបញ្ហាមួយគ្រាខ្លីប៉ុណ្ណោះប៉ុន្តែអ្វីដែលជាអាយុជីវិតនិងក្តីសង្ឃឹមសម្រាប់ទ្រទ្រង់ជីវភាពគ្រួសារលោកគឺដីស្រែទំហំ2ហិកតាដែលក្រុមហ៊ុនបានរំលោភយកលោកបន្តថាក្រោយពីមានចំនួនដីធ្លីជាង10ឆ្នាំមកនេះជីវភាពគ្រួសារលោកបានធ្លាក់ដុនដាបខ្លាំងតែលោកសង្ឃឹមថានឹងអាចស្ដារជីវភាពនេះឡើងវិញបានប្រសិនបើលោកទទួលបានដីស្រែមកធ្វើកសិកម្មវិញខ្ញុំសំណូមពររដ្ឋាភិបាលនឹងដោះស្រាយដីឲ្យខ្ញុំបានមកវិញថាថ្ងៃហ្នឹងកូនចៅចេញដើរស៊ីឈ្នួលគេអស់ហើយទៅថ្ងៃហើយនៅខ្ញុំនឹងស៊ីឈ្នួលគេដកស្ទូងខំកាប់ស្លឹកដេររកចិញ្ចឹមទទួលទាននឹងថែភាសាឡើងកាត់ចលីនចាប់កូនកែបរកចិញ្ចឹមជីវិតរាល់ថ្ងៃហ្នឹងតាក់ទងនឹងបញ្ហានេះអភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរចន្ទឌឿនបានបដិសេធមិនធ្វើអត្ថាធិប្បាយជាមួយវិទ្យុអាស៊ីសេរីឡើយនៅថ្ងៃទី25ខែមីនាដោយលោកទាមទារឲ្យធ្វើលិខិតស្នាមតាមបែបបទរដ្ឋបាលចូលទៅសាលាស្រុកឬខេត្តមុននឹងធ្វើការសម្ភាសន៍
យ៉ាងណាមេឃុំតាចេះលោកសួស៊ីផៃបញ្ជាក់ថាគណៈកម្មការចម្រុះស៊ើបអង្កេតរឿងដីធ្លីនៅភូមិឡពីងនេះបានបង្កើតឡើងរួចហើយនិងពុំមានការផ្លាស់ប្ដូរសមាជិកអ្វីនោះទេប៉ុន្តែមិនទាន់មានដំណើរការដោយរងចាំមើលសកម្មភាពពីអាជ្ញាធរថ្នាក់ខេត្តការអនុវត្តយើងអនុវត្តទៅយើងនឹងដឹងលទ្ធផលពីការអនុវត្តការងារសេចក្តីត្រូវការរបស់គាត់អាចធំអាចតូចទៅតាមគ្រួសារនីមួយៗហើយយើងមិនអាចទស្សន៍ទាយបានទេថាតើគាត់នឹងត្រូវការអ្វីប៉ុន្តែខ្ញុំឃើញបងប្អូនប្រជាពលរដ្ឋគាត់ឆ្លាតព្រមទទួលយកការដោះស្រាយដើម្បីគាត់យកថវិកាគាត់ទៅរកទិញដីនៅកន្លែងផ្សេងៗទៀតដើម្បីមកកកើនផលកាលពីថ្ងៃទី7ខែមីនាឆ្នាំ2014តំណាងអ្នកភូមិឡពីងនិងមន្ត្រីនៃសមាគមអាត60បានប្រតិកម្មនិងធ្វើសំណើទៅកាន់អភិបាលខេត្តកំពង់ឆ្នាំងដើម្បីសម្ដកសមាជិកនៃគណៈកម្មការនេះចំនួន4រូបក្នុងចំណោម15រូបដែលបានបង្កើតឡើងគឺមានទី1លោកថៃហ៊ីទី2លោកឡំឡៃទី3លោកដងគ្រីយ៉ានិងទី4លោកជួបច័ន្ទធឿនដោយអះអាងថាអ្នកទាំងនោះមានជាប់ពាក់ព័ន្ធនឹងទំនាស់ផលប្រយោជន៍ក្នុងរឿងដីធ្លីនៅភូមិឡពីងមន្ត្រីសម្របសម្រួលសមាគមអាត60ប្រចាំខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគាថ្លែងថាក្នុងករណីដែលពុំមានការផ្លាស់ប្ដូរសមាជិកឬនីតិវិធីថ្មីក្នុងជួរគណៈកម្មការចម្រុះនោះទេនឹងធ្វើឲ្យប្រជាពលរដ្ឋបាត់ទំនុកចិត្តនិងគ្មានការចូលរួមពីពួកគាត់ដែលជាសញ្ញាមួយបង្ហាញពីការបរាជ័យក្នុងការដោះស្រាយវិបត្តិដីធ្លីនេះគណៈកម្មការនេះត្រូវប្រកាន់ជំហរមួយគឺជំហរឯករាជ្យជំហរស្វែងរកយុត្តិធម៌និងដំណោះស្រាយតំណាងប្រជាពលរដ្ឋភូមិឡពីងលោករាជសេមាបញ្ជាក់ថាចំនួនដីធ្លីរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុន KDC អាចនៅតែបន្តអូសបន្លាយយូរទៀតប្រសិនបើអាជ្ញាធរមិនជ្រើសរើសយកគ្រួសារដែលធ្លាប់មានទំនាស់ចំនួន108គ្រួសារក្នុងចំណោម52គ្រួសារដែលកំពុងតវ៉ាសពថ្ងៃមកដោះស្រាយលោកថាការអូសបន្លាយពេលវេលានេះអាចធ្វើឲ្យប៉ះពាល់ដល់ជីវភាពអ្នកភូមិកាន់តែខ្លាំងបើទោះបីជាមានអំណោយសប្បុរសធម៌ដូចថ្ងៃនេះរាប់សិបដងទៀតក៏មិនអាចទ្រទ្រង់ជីវភាពពួកគាត់បានដែរជំនួយសប្បុរសធម៌ពីពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកបាននាំយកអង្ករចែកជូនអ្នកភូមិឡពីងចំនួន102គ្រួសារដោយក្នុងមួយគ្រួសារទទួលបានអង្ករចំនួន13គីឡូក្រាមទឹកត្រី1ដបនិងសម្ភារៈមួយចំនួនទៀតក្រៅពីនេះមានជំនួយជាសាលារៀនសម្រាប់កុមារពីថ្នាក់ទី1ដល់ថ្នាក់ទី3ចំនួន1ខ្នង3បន្ទប់ដែលគ្រោងនឹងសាងសង់ក្នុងភូមិឡពីងផ្ទាល់នៅក្រោយថ្ងៃបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំងចំណែកនៅខេត្តឧត្តរមានជ័យប្រជាពលរដ្ឋជាច្រើនគ្រួសារនៅឃុំគោកមនបានប្រមូលផ្ដុំគ្នាផ្តិតមេត្តាតវ៉ាសារជាថ្មីបញ្ហាដីស្រែចម្ការដែលបានបាត់បង់ជាច្រើនឆ្នាំកន្លងមកដោយពុំមានដំណោះស្រាយសមរម្យចាសសេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះលោកអ្នកនាងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីកសិករផ្នែកដំណាំសរីរាង្គទូទាំងប្រទេសកម្ពុជាចំនួន200នាក់និងតំណាងឲ្យសមាគមកសិករចំនួន1000អង្គភាពមកពីខេត្តចំនួន17បានជួបប្រជុំគ្នានៅថ្ងៃទី25ខែមីនាដើម្បីស្វែងរកវិធីយ៉ាងណាឲ្យដំណើរការដាំដុះផលិតផលសរីរាង្គអាចប្រកួតប្រជែងនៅទីផ្សារអាស៊ានសម្រាប់ឆ្នាំ2015អ្នកស្រីអុកសាវរីរាយការណ៍សមាហរណកម្មសេដ្ឋកិច្ចអាស៊ាននៅឆ្នាំ2015ខាងមុខបានធ្វើឲ្យកសិករនៅក្នុងប្រទេសកម្ពុជាជួបប្រជុំគ្នាត្រៀមលក្ខណៈចេះប្រកួតប្រជែងបញ្ជូនដំណាំក្នុងប្រទេសនេះទៅលក់នៅក្នុងបណ្ដាប្រទេសក្នុងតំបន់អាស៊ានប្រធានអង្គការសេដាលោកបណ្ឌិតយ៉ងសាំងកុមារថ្លែងថាដើម្បីជំរុញឲ្យការដាំដុះផលិតកម្មសរីរាង្គអាចដណ្ដើមទីផ្សារនៅក្នុងតំបន់អាស៊ីនិងនៅលើពិភពលោកបានប្រសើរអង្គការសេដាបានរៀបចំឲ្យកសិករបដូរទម្លាប់ពីធ្វើស្រែឃ្លោកមកធ្វើស្រែខ្លឹមគឺបន្ថយដីធ្វើស្រែមកដាំបន្លែផ្លែឈើនិងចិញ្ចឹមសត្វដែលរហ័សបានចំណូលកសិករត្រូវឈប់លក់ស្រូវកែច្នៃលក់ជាអង្ករដោយទុកអង្កាមនិងកន្ទក់សម្រាប់ចិញ្ចឹមសត្វនិងធ្វើជីធម្មជាតិកសិករត្រូវចេះសន្សំមុននឹងចាយបន្ទាប់ពីមានធនធានថវិកានិងដីកសិកម្មកសិករត្រូវចងក្រងគ្នាជាសហគមន៍កសិករសហការជាមួយអង្គការសេដាគឺកសិករអាចបន្តនៅនិរន្តរភាពការងារអភិវឌ្ឍដោយខ្លួនឯងនិងពង្រីកសកម្មភាពអភិវឌ្ឍកសិករផ្សេងទៀតហាត់ធ្វើឲ្យបានល្អទី2គឺយើងធ្វើម៉េចផលិតម៉េចឲ្យវាបានចំណេញឲ្យល្អជាងគេហើយ
ថោកជាងគេដើម្បីយើងអាចលក់ប្រកួតចែងមួយគេបានហើយទី3យើងធ្វើម៉េចយើងចងនេះប្រព័ន្ធមួយដ៏ធំដើម្បីឲ្យយើងអាចធានានៅការគ្រប់គ្រងមួយច្បាស់លាស់ទី1យើងនឹងជំនួសនៅការនាំចូលជាពិសេសបន្លែឈើផ្លែសាច់អីហើយឈានពីការជំនួសការចូលយើងឈាននៅការនាំចេញលក់ទៅឲ្យគេវិញកសិករមកពីភូមិក្រាំងស្ពឺឃុំតាំងក្រូចស្រុកសំរោងទងខេត្តកំពង់ស្ពឺលោកសនសឿនថ្លែងថាខេត្តកំពង់ស្ពឺគឺជាតំបន់ខ្សត់ទឹកកាលពី5ឆ្នាំមុនវិស័យកសិកម្មក្នុងខេត្តមិនសូវឈានមុខគេឡើយប៉ុន្តែក្រោយពីកសិករចេះនៅបច្ចេកទេសកសិកម្មនិងការច្នៃប្រឌិតមកហើយធ្វើឲ្យការធ្វើស្រែនិងដាំបន្លែគឺចេះប្រើទឹកតិចហើយដីដាំដំណាំនោះគឺអាចដាំបានដល់ទៅ1ឆ្នាំដោយមិនខូចដីគេជីកដូចជារង្វង់ដូចជាកង់រទេះតែនៅកណ្ដាលរង្វង់នោះគេដាក់សម្រាមដាក់ជីrồiគេដងទឹកចាក់នៅក្នុងហ្នឹងដោយឡែកបន្លែគេដាំក្នុងហ្នឹងបន្លែគេដាំនៅខាងរុក្ខជាតិដែលវាទទួលផលពីអីចំហាយទឹកគឺវាខ្លាំងណាស់ដល់ពេលដល់វាចាក់រឹសមកក្នុងអាដែងរង្វង់យើងហ្នឹងហើយនេះវាស្រូបយកជីជាតិក៏បានវែងដំណាំក៏បានអាយុកាលក៏វែងដែរហើយក៏យើងមិនមែនដាំដំណាំតែមួយមុខយើងអាចដាំដំឡូងជ្វាស្ពៃកាឡាចល្ពៅសណ្ដែកយើងដាំចម្រុះគ្នាកសិករវ័យក្មេងអាយុ26ឆ្នាំឈ្មោះវុនជាមកពីស្រុកបន្ទាយស្រីខេត្តសៀមរាបឲ្យដឹងថាដីស្រែនៅតំបន់គាត់ភាគច្រើនជាដីខ្សាច់គាត់បានបដូរការដាំដុះពីធ្វើស្រែតាមទម្លាប់ប្រើពូជស្រូវច្រើនហើយរំពឹងតែទឹកភ្លៀងក្នុងការស្រោចស្រពមកធ្វើស្រែបែបកែច្នៃដូចជាលើករងដាំស្រូវនិងពង្រាបដីឲ្យស្មើដើម្បីឲ្យទឹកស្រោចស្រពក្នុងដីស្រែអស់ទឹកតិចហើយធន់នឹងអាកាសធាតុរាំងស្ងួតយូរថ្ងៃអញ្ចឹងតែយើងដាក់ទឹកវាលិចតម្ខាងយើងដាក់ជីដាក់អីទៅវាលិចតម្ខាងធ្វើឲ្យទងកន្លែងខ្លះហ្នឹងវាមានទឹកអាកន្លែងខ្លះអត់មានទឹកដល់អញ្ចឹងទៅវាធ្វើឲ្យខ្វះជាតិទឹកម្ខាងអត់ល្អទេបាទអញ្ចឹងយើងត្រូវតែធ្វើស្រែឲ្យស្មើប្រធានអង្គការសេដាបណ្ឌិតយ៉ងសង្កុមារឲ្យដឹងថាគោលបំណងសំខាន់នៃអង្គសមាជគឺដើម្បីបូកសរុបការងារប្រចាំឆ្នាំដែលផ្ដោតសំខាន់លើការងារសន្សំប្រាក់ដើម្បីអាស្រ័យលើខ្លួនឯងសហគមន៍ម៉ាស៊ីនកិនស្រូវភាពជោគជ័យនៃការផលិតនិងទីផ្សារស្រូវសរីរាង្គការពង្រីកចំនួនប្រើប្រាស់ឡជីវស្ម័នការដាំដើមឈើជាដើមលោកឲ្យដឹងថានៅក្នុងឆ្នាំ2013អង្គការនេះបានត្រៀមស្រូវសរីរាង្គ 1,500 តោនសម្រាប់កិនអង្ករលក់ឲ្យសហរដ្ឋអាមេរិកច្រើនជាងគេនិងបន្ទាប់មកគឺក្រុងហុងកុងលោកដឹងដែរថានៅឆ្នាំ2013សមាគមកសិករបានពង្រីកផ្ទៃដីដាំស្រូវសរីរាង្គដោយវិធីធ្វើស្រែមិនបាច់ភ្ជួរដីបានច្រើនពាន់ហិកតាលោកថាអង្គការនេះក៏បានប្រកាសជូនរង្វាន់ដល់កសិករដែលធ្វើស្រែអនុវត្តតាមគោលការណ៍ធម្មជាតិអ្នកជាប់លេខ1ទទួលបាននៅមេគោ3ក្បាលអ្នកជាប់លេខ2នឹងទទួលបានមេគោ2ក្បាលអ្នកជាប់លេខ3នឹងបានមេគោ1ក្បាលហើយអ្នកដែលបានចូលរួមប្រឡងតែមិនបានជាប់ចំណាត់ថ្នាក់នឹងទទួលបានអំណោយលើកទឹកចិត្តនាងខ្ញុំអុកសាយបូរីវិទ្យុអាស៊ីសេរីភ្នំពេញចៅក្រមស៊ើបសួរនៃតុលាការខេត្តរតនគិរីសម្រាប់ឃុំខ្លួនម្ដងអាសន្នលោកមឹងមនិនប្រធានការិយាល័យភូមិបាលស្រុកលំផាត់ខេត្តរតនគិរីពីបទចោទប្រកាន់ថាបានខុបខិតកាប់រៀនព្រៃក្នុងតំបន់រមណីយដ្ឋានទឹកជ្រោះ7ជាន់ការឃុំនេះធ្វើឡើងនៅបន្ទាប់ពីមន្ត្រីខណ្ឌរដ្ឋបាលព្រៃឈើកសាងសំណុំរឿងប្តឹងករណីនេះតាមផ្លូវតុលាការតាំងពីខែតុលាឆ្នាំ2013ប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តរតនគិរីលោកទឹមស៊ីណាតឲ្យដឹងថាលោកបានដឹងអំពីការខាត់ខ្លួនមន្ត្រីភូមិបាលស្រុកនេះដែរប៉ុន្តែលោកនៅមិនទាន់ទទួលបានលិខិតផ្លូវការណាមួយទាក់ទិនទៅនឹងការចាប់ខ្លួននោះឡើយសោកស្ដាយហ្នឹងហើយគេចាប់មន្ត្រីយើងតែគេចោលនឹងគេចោលពីពាក់ភ្លើងបាត់ខុបខិតនៃការកាប់រៀនដីព្រៃនៅធ្វើជាកម្មសិទ្ធិហ្នឹងណាវាអត់ពាក់ព័ន្ធយើងទេតែគណៈគ្នាជាមន្ត្រីភូមិបាលអញ្ចឹងគ្នាជាមន្ត្រីកម្មវិបត្តិរបស់ស្រុកហើយមានលិខិតជាបេសកកម្មខាងស្រុកហ្នឹងបញ្ជាឲ្យគាត់ចុះពិនិត្យទីតាំងដីដែលមានបញ្ហាហ្នឹងហើយគាត់ចុះសើគាត់ធ្វើបាយការជូនស្រុកវិញតែប៉ុណ្្នឹងឯងអភិបាលស្រុកលំផាត់លោកគង់ស្រុនធ្លាប់បញ្ជាក់ថាកន្លងទៅនេះអាជ្ញាធរឃុំបានធ្វើសំណើសុំដីរដ្ឋបាលនៅតំបន់រមណីយដ្ឋានទឹកជ្រោះ7ជាន់ឬទឹកជ្រោះអូសៀនឡែក្នុងឃុំកាឡែងសម្រាប់សាងសង់អគារសាធារណៈរបស់រដ្ឋលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារផ្សេងៗទៀតនៅពេលបន្តិចទៅនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីប្រជាពលរដ្ឋជាច្រើនគ្រួសារនៅខេត្តឧត្តរមានជ័យតវ៉ារឿងបាត់បង់ដីស្រែចម្ការរាប់រយហិកតាចាននីតិប្រវត្តិសាស្ត្រខ្មែរនឹងរៀបរាប់ជូនអំពីប្រទេសកម្ពុជាសម័យអង្គរពីសតវត្សទី9ដល់សតវត្សទី14ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍ទាំងនេះជាបន្តបន្ទាប់ដោយមេត្រី
ក្តីរាយការណ៍ពិស្ដាប្រជាពលរដ្ឋជាច្រើនគ្រួសាររស់នៅឃុំគោកមនស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យបានអះអាងថាចាប់តាំងពីខ្មែរមានចំនួនព្រំដែនជាមួយថៃនៅតំបន់ប្រាសាទព្រះវិហារហើយមានការប្រយុទ្ធគ្នានៅតាមកន្លែងខ្លះមកពួកគាត់បានបាត់បង់ដីស្រែចម្ការរាប់រយហិកតាការបាត់បង់ដីស្រែចម្ការទាំងនោះគឺបណ្ដាលមកពីរដ្ឋាភិបាលយកទៅធ្វើជាកន្លែងសង់ផ្ទះចែកជូនគ្រួសារកងទ័ពហើយកន្លែងខ្លះទៀតត្រូវទាហានយកទៅធ្វើជាកន្លែងដាំដំណាំកសិកម្មសម្រាប់ផ្គត់ផ្គង់កងទ័ពជាដើមតើអាជ្ញាធរអាចរកដីផ្សេងផ្ដល់ឲ្យកសិករធ្វើស្រែចម្ការបានដែរឬទេចាលោកហងសៅយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋប្រមាណជាង220នាក់រស់នៅភូមិចំនួន9នៃឃុំគោកមនបានប្រមូលផ្ដុំគ្នាផ្តិតមេដាយតវ៉ាសារជាថ្មីដោយជំរុញឲ្យអាជ្ញាធរខេត្តរតនមានជ័យធ្វើការដោះស្រាយឡើងវិញទៅលើបញ្ហាដីស្រែចម្ការដែលបាត់បង់ជាច្រើនឆ្នាំកន្លងមកក៏ប៉ុន្តែមិនមានដំណោះស្រាយសមរម្យនៅឡើយនោះការផ្តិតមេដាយតវ៉ាជាថ្មីនេះបន្ទាប់ពីក្រុមអ្នកភូមិមួយចំនួនគ្មានដីស្រែនិងចម្ការធ្វើកសិកម្មចិញ្ចឹមជីវិតហើយបាននាំគ្នាចាក់ចេញពីផ្ទះសម្បែងឆ្លងដែនទៅរកការងារធ្វើក្នុងប្រទេសថៃជាបន្តបន្ទាប់បុរសម្នាក់ជាអ្នកភូមិសឹងនៃឃុំគោកមនក្នុងចំណោមអ្នកភូមិជាច្រើនទៀតដែលបាត់បង់ដីស្រែចម្ការគាត់បានមានប្រសាសន៍ថាកាលពីមុនចំនួនព្រំដែនខ្មែរថៃកើតឡើងនៅជិតប្រាសាទព្រះវិហារគឺគាត់មានដីស្រែនិងចម្ការជាង30ហិកតាក៏ប៉ុន្តែចាប់ពីឆ្នាំ2009ដែលទាហានខ្មែរថៃបានប៉ះប្រយុទ្ធគ្នាហើយរដ្ឋាភិបាលខ្មែរបញ្ជូនទាហានជាច្រើនទៅកាន់ព្រំដែនមកគឺដីស្រែចម្ការរបស់គាត់ទាំងអស់ត្រូវគេយកធ្វើជាកន្លែងសង់ផ្ទះឲ្យគ្រួសារកងទ័ពបរិះដដែលបញ្ជាក់ថាបន្ទាប់ពីគាត់បាត់បង់ដីស្រែចម្ការទំហំដល់ទៅជាង30ហិកតានោះបែរជាអាជ្ញាធរចេញមុខដោះស្រាយប្រគល់ឲ្យមកអ្នកភូមិជាច្រើនព្រមទាំងរូបគាត់វិញនៅផ្ទៃដីទំហំកន្លះហិកតាក្នុងមួយគ្រួសារដំណោះស្រាយបែបនេះគឺប្រជាពលរដ្ឋជាច្រើនមិនអាចទទួលយកទេពីព្រោះជាការដោះស្រាយមិនសមរម្យគេយកធ្វើផ្ទះប្រពន្ធទាហានហ្មងហើយម្យ៉ាងទៀតទៅមីគេយកដាំដំណាំដាំស្វាយដើម្បីអត់មានដោះស្រាយអីទាំងអស់ហ្មងតែមានតែខ្ញុំមួយទេវិជាពលរដ្ឋ200-300គ្រួសារហ្មងអត់មានដីស្រែដីឆ្ការធ្វើគេទេបងប្អូនខ្លះទៅគិតមានមហេតាក្រៅពីតំបន់គេយកទៅគិតក៏ធ្វើកន្លែងនោះទៅហើយស៊ីមកគ្រប់ក៏បញ្ជូនអីកូនចៅទៅថៃទៀតទៅអញ្ចឹងណាក្រុមអ្នកភូមិកំពុងទាមទារឲ្យអាជ្ញាធររដ្ឋាភិបាលដោះស្រាយនិងប្រគល់ដីស្រែចម្ការរបស់ពួកគេទាំងអស់មកវិញក៏ប៉ុន្តែប្រសិនបើអាជ្ញាធរមិនអាចដោះស្រាយបានទាំងស្រុងទេគឺអាចប្រគល់ផ្ទៃដី 70% នៃចំនួនដែលបាត់បង់សងមកវិញក៏បានពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋកាលពីពេលថ្មីបានឲ្យដឹងថាមានប្រជាពលរដ្ឋរស់នៅភូមិចំនួន9នាឃុំគោកមនបានបាត់បង់ដីស្រែចម្ការក្នុងរយៈពេល5ឆ្នាំកន្លងមកនេះចាប់តាំងពីកើតមានជម្លោះព្រំដែនខ្មែរថៃភូមិទាំងនោះមានដូចជាភូមិតាហាំភូមិព្រៃវែងភូមិថ្នល់បត់ភូមិគោកសង្កើចភូមិសិទ្ធិសេរីភូមិគោកមននិងភូមិត្រពាំងអំពិលជាដើមទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអភិបាលរងខេត្តរតនមានជ័យដែលទទួលបន្ទុកដោះស្រាយបញ្ហាដីធ្លីលោកវ៉ាតប៉ារ៉ានីនដើម្បីសុំការពន្យល់ជុំវិញរឿងនោះបានថាយ៉ាងណានៅឡើយចំណែកអាជ្ញាធរមូលដ្ឋានបានប៉ាន់ប្រមាណថាដីស្រែនិងចម្ការរបស់ប្រជាពលរដ្ឋនៅក្នុងឃុំគោកមនជាច្រើនរយហិកតាបានបាត់បង់មេឃុំគោកមនលោកអ៊ូនវីបានមានប្រសាសន៍ថាកាលពីច្រើនឆ្នាំមកហើយនៅពេលដែលរដ្ឋាភិបាលយកដីស្រែចម្ការប្រជាពលរដ្ឋទៅធ្វើជាកន្លែងសង់ផ្ទះជូនគ្រួសារកងទ័ពនោះគឺលោកឧត្តមសេនីយ៍គុណគឹមធ្លាប់បានទៅប្រជុំដោះស្រាយដោយប្រគល់ដីជូនប្រជាពលរដ្ឋកន្លះហិកតាក្នុងមួយគ្រួសារវិញពេលនោះមានប្រជាពលរដ្ឋភាគច្រើនបានសុខចិត្តទទួលយកដោយគណៈកម្មការដោះស្រាយទំនាស់បានប្រគល់បង្កាន់ដៃដីជូនមួយចំនួនធំបន្ទាប់មកខាងនិស្សិតស្ម័គ្រចិត្តក៏បានចុះវាស់វែងដីជូនប្រជាពលរដ្ឋនិងកងទ័ពតាមការព្រមព្រៀងគ្នានោះដែរក៏ប៉ុន្តែក្នុងចំណោមនោះគឺមានប្រជាពលរដ្ឋប្រហែល 4-5 គ្រួសារដែលមានដីច្រើនបានប្រកែកមិនព្រមទទួលយកការដោះស្រាយដីកន្លះហិកតាទេទោះយ៉ាងណាលោកមេឃុំគោកមនមិនហ៊ានវាយតម្លៃទៅលើការដកយកដីស្រែចម្ការពីប្រជាពលរដ្ឋខ្លះ30ហិកតាខ្លះ60ហិកតាហើយបែរជាដោះស្រាយឲ្យមកវិញកន្លះហិកតាក្នុងមួយគ្រួសារនោះថាតើវាជាការសមស្របឬយ៉ាងណាទេ
លោកមេឃុំបានបញ្ជាក់ថាលោកបានប្រឹងប្រែងសូមឲ្យអាជ្ញាធររដ្ឋាភិបាលដោះស្រាយបញ្ហាដីធ្លីនេះឲ្យបានសមរម្យដែរក៏ប៉ុន្តែលោកគ្មានសមត្ថភាពធំដុំទេបញ្ហានេះខ្ញុំបានជជែកជាមួយគណៈកម្មការដោះស្រាយដីធ្លីជាច្រើនសារមកហើយតែខាងគណៈកម្មការដីធ្លីលោកបានថាដីទី1ពាក់ព័ន្ធទៅនឹងតំបន់ហាមឃាត់ទេសភាពស្ថាបត្យស្មារដីទាំងអស់នោះគឺជាដីដែលគេមិនអោយរុករៀនក៏តែជាបរិទ្ធជាច្រើនដែលខ្ញុំពិនិត្យឃើញសិទ្ធិរុករៀនកាន់កាប់នោះអ្នកខ្លះរហូតដល់5ឆ្នាំអ្នកខ្លះរហូតដល់ទៅ6ឆ្នាំអ្នកខ្លះដល់ទៅ10ឆ្នាំក៏តែចំណុចនេះมันឃើញដំណោះស្រាយអ្វីក្រៅពី50 100នាទីដែលខ្ញុំបានចូលប្រជុំជាមួយគណៈកម្មការជាច្រើនលើកច្រើនសារគឺដោះស្រាយចឹងឯងណាចំណែកអភិបាលរងស្រុកបន្ទាយអំពិលលោកហ៊ីងហឿនបានបដិសេធមិនធ្វើការអធិប្បាយអ្វីឡើយដោយលោកបញ្ជាក់ត្រឹមតែថាការយកដីស្រែចម្ការរបស់ប្រជាពលរដ្ឋទៅធ្វើកន្លែងសង់ផ្ទះឲ្យគ្រួសារកងទ័ពនោះគឺជាគោលការណ៍របស់រដ្ឋាភិបាលដែលអាជ្ញាធរបានធ្វើអនុប្រយោគរួចហើយអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលដែលឃ្លាំមើលបញ្ហាទំនាស់ដីធ្លីនោះបានយល់ថាការដកហូតយកដីស្រែចម្ការជាច្រើនហិកតាពីប្រជាពលរដ្ឋហើយដោះស្រាយមកឲ្យវិញទំហំតែកន្លះហិកតាក្នុងមួយគ្រួសារគឺមិនសមរម្យទេអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តរតនមានជ័យលោកស្រីណារ៉េនបានមានប្រសាសន៍ថាបញ្ហាដីធ្លីទីនោះគឺអាជ្ញាធរហាក់ដូចជាមិនប្រឹងប្រែងដោះស្រាយទេក៏ប៉ុន្តែបែរជាប្រឹងគៀបសង្កត់ទៅលើប្រជាពលរដ្ឋទៅវិញចំណាត់ការនោះខាងសាលាខេត្តនោះគឺសន្យាទៅគេដោះស្រាយហើយដល់ពេលដោះស្រាយខំឲ្យពួកគាត់យកបាល500អីចឹងទៅគាត់ថាអ្វីដែលយកអវត្តគាត់មិនស្គាល់តែគាត់ថាឲ្យធ្វើម៉េចមានសំណងសំរុំសម្រាប់ពួកគាត់អាចយកបានផងពួកគាត់គឺកសិករចឹងណាហើយអាដីដែលថាដោះឲ្យ50 100ហ្នឹងក៏គាត់ជាថាមិនទាន់បានទទួលទេអ្នកខ្លះលោកស្រីណារ៉េនបានបញ្ជាក់ថាបញ្ហាទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋជាមួយទាហានក្នុងខេត្តរតនមានជ័យគឺមានច្រើនកន្លែងទៀតដែលមិនទាន់ដោះស្រាយចេញដូចជានៅភូមិថ្នល់កែងដីក្រហមភូមិត្រាំប៉ោងឃុំព្រះប្រឡាយនៃស្រុកត្រពាំងប្រាសាទនិងភូមិថ្នោតសង្កាត់បន្សាយរៈក្រុងសំរោងជាដើមខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបទីប្រវត្តិសាស្ត្រព្រះមហាក្សត្រខ្មែរដ៏ល្បីល្បាញមួយអង្គដែលបានរំដោះប្រទេសកម្ពុជាឲ្យរួចពីអាណានិគមជ្វានិងជាស្ថាបនិកនៃសម័យអង្គរគឺព្រះបាទជ័យវរ្ម័នទី2អ្នកប្រវត្តិសាស្ត្រចំនួនមុនភាគច្រើនចាត់ទុកថាព្រះបាទជ័យវរ្ម័នទី2ត្រូវពួកជ្វាចាប់យកទៅកោះជ្វារួចបានភៀសប្រកាយមកកម្ពុជាវិញដើម្បីដឹកនាំចលនារំដោះជាតិក៏ប៉ុន្តែអ្នកប្រវត្តិសាស្ត្រខ្មែរចំនួនក្រោយបានអះអាងខុសពីនេះតើរឿងរ៉ាវរបស់ព្រះបាទជ័យវរ្ម័នទី2ដ៏ល្បីល្បាញនោះមានដំណើរដើមតងយ៉ាងណាចាសសូមអញ្ជើញលោកដានៀងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រអំពីរឿងនេះដូចតទៅព្រះបាទជ័យវរ្ម័នទី2ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែព្រះអង្គទ្រង់បានរំដោះប្រទេសកម្ពុជាឲ្យរួចផុតពីអំណាចជិះជាន់របស់រាជវង្សសៃលេនទ្រៈនៃកោះជ្វានិងបានផ្ដល់ឯករាជ្យដល់ប្រទេសជាតិគឺព្រះបាទជ័យវរ្ម័នទី2នេះហើយដែលទ្រង់បានចាប់ផ្ដើមកសាងមូលដ្ឋានគ្រឹះនៃសម័យដ៏រុងរឿងនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាគឺសម័យមហានគរឬមហាអាណាចក្រខ្មែរឯកសារប្រវត្តិសាស្ត្រភាគច្រើនសរសេរថាព្រះបាទជ័យវរ្ម័នទី2ប្រហែលជាត្រូវភៀសព្រះកាយក្នុងពេលវឹកវរចលាចលឬក៏ត្រូវបានពួកចៅជ្វាចាប់ហើយនាំយកទៅកោះជ្វាទាំងគ្រួសារក្នុងពេលដែលពួកនេះបានចូលលុកលុយក្រុងសម្ភុបុរៈនៃចិនឡាទឹកហើយធ្វើគុតព្រះរាជាខ្មែរនៅឆ្នាំ787និងរឹបយកនគរខ្មែរដាក់ជាជំនួសកោះជ្វានោះក៏ប៉ុន្តែការស្រាវជ្រាវសិលាចារឹកបន្ថែមរបស់ប្រវត្តិវិទូខ្មែរមានស្នាដៃនិពន្ធរបស់លោកសាស្ត្រាចារ្យវង្សសុធិរានិងនប់សុខានៃសាកលវិទ្យាល័យភ្នំពេញជាដើមអះអាងថារវាងឆ្នាំ890ព្រះបាទជ័យវរ្ម័នទី2គឺជាព្រះមហាក្សត្ររួចទៅហើយប្រហែលជាកំពុងដឹកនាំតំបន់មួយផ្នែកនៅកម្ពុជាទៀតផង
ឯកសារប្រវត្តិសាស្ត្ររបស់លោកវង្សសុធារានិងនប់សុខាក៏បានគូសបញ្ជាក់ដែរថានៅសតវត្សទី8ទាំងកោះជ្វានិងកោះស៊ូម៉ាត្រាគ្មានអំណាចគ្រប់គ្រាន់ឯណានឹងមកដណ្ដើមយកកម្ពុជាទៅធ្វើជានគរចំណុះនិងចាប់គ្រួសាររាជវង្សដូចជាព្រះបាទជ័យវរ្ម័នទី2យកទៅនគររបស់ខ្លួនបាននោះទេលោកថារឿងជ្វាលុកលុយចេនឡារួចកាត់ក្បាលស្ដេចខ្មែរនិងចាប់ព្រះរាជវង្សខ្មែរទៅកោះជ្វានោះគ្រាន់តែជារឿងប្រឌិតមួយរបស់អ្នកនិពន្ធអារ៉ាប់ហើយត្រូវអ្នកជាតិនិយមឥណ្ឌូនេស៊ីយកទៅរំលេចបន្ថែមដើម្បីអួតអាងពីកិត្យានុភាពពីអតីតកាលបែបស្រមើស្រមៃរបស់គេតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយចុះបើផ្អែកទៅតាមឯកសារដែលថាជ្វាចាប់យករាជវង្សខ្មែរទៅកោះជ្វាវិញថាពេលដែលគង់ជាចំណាប់ខ្មាំងនៅកោះជ្វានោះព្រះបាទជ័យវរ្ម័នទី2ទ្រង់បានសិក្សាដើម្បីឲ្យបានយល់ដឹងច្បាស់អំពីមូលដ្ឋានគ្រឹះនៃសាសនាដែលជាប្រភពអំណាចអធិរាជលោកីរបស់ស្ដេចសៃលេនទ្រៈប្រហែលជាក្នុងឆ្នាំ800នៃគ្រិស្តសករាជព្រះអង្គក៏លោភភៀសព្រះកាយយាងត្រឡប់មកមាតុភូមិវិញមុនពេលឡើងសោយរាជដោយមានការគាំទ្រយ៉ាងស្មោះត្រង់និងឃ្លាវខ្លាពីមេទ័ពជាច្រើនព្រះអង្គទ្រង់បានបង្រួមទឹកដីនគរចេនឡាទឹកឲ្យមានឯកភាពនិងរីកចម្រើនយ៉ាងឆាប់រហ័សពេលយាងមកដល់មាតុភូមិដំបូងព្រះអង្គទ្រង់យាងទៅគង់នៅឥន្ទ្របុរៈទំនងជាមានទីតាំងត្រង់បន្ទាយព្រៃនគរស្រុកត្បូងឃ្មុំខេត្តកំពង់ចាមសប្តាហ៍ថ្ងៃគឺនៅទីនោះហើយដែលព្រះអង្គទ្រង់ទទួលយកព្រាហ្មណ៍សីវៈកៃវលយៈឲ្យចូលធ្វើជារាជបរោហិតរបស់ព្រះអង្គបន្ទាប់ពីឥន្ទ្របុរៈព្រះអង្គទ្រង់ទៅយាងនៅគង់ម្ដុំខាងជើងបឹងទន្លេសាបជាដំបូងនៅគូតិដែលទំនងជាមានទីតាំងស្ថិតនៅខាងជើងប្រាសាទបន្ទាយក្តីបច្ចុប្បន្នរួចបន្ទាប់មកព្រះអង្គទ្រង់យាងទៅគង់នៅហរិហរល័យក្នុងស្រុករលួសនៃខេត្តសៀមរាបបន្ទាប់មកទៀតព្រះអង្គទ្រង់បដូរទៅគង់នៅអមរិន្ទ្របុរៈដែលទំនងជាមានទីតាំងស្ថិតនៅចំទំនប់ខាងលិចនៃបារាយទឹកថ្លាសប្តាហ៍ថ្ងៃនេះចុងក្រោយបង្អស់ដោយមានព្រាហ្មណ៍សីវៈកៃវលយៈនិមន្តទៅជាប់ជាមួយជានិច្ចផងព្រះអង្គទ្រង់យាងទៅគង់នៅលើភ្នំគូលែនដែលមានឈ្មោះថាបហិន្ទ្របរពតគឺនៅលើភ្នំគូលែននោះហើយក្នុងអំឡុងឆ្នាំ802នៃគ្រិស្តសករាជដែលព្រះបាទជ័យវរ្ម័នទី2ទ្រង់បានប្រារព្ធធ្វើពិធីទេវរាជក្នុងគោលបំណងធ្វើឲ្យប្រទេសខ្មែរកម្ពុជាទេសបានឯករាជ្យរួចពីជំនួសជ្វាហើយរៀបចំពិធីរាជាភិសេកធ្វើឲ្យព្រះអង្គបានឋានៈជាចក្រវាទីនដែលខ្មែរបុរាណហៅថាកម្រតេញចក្រគុតរាជដែលមានន័យថាស្ដេចចក្រវាលឬអម្ចាស់នៃលោកគឺស្ដេចពីអាស្រមចតុបត្តិដែលលោក George Sedeh យល់ថាប្រាសាទខ្នាព្រះបាទជ័យវរ្ម័នទី2ទ្រង់បាននិមន្តព្រះគ្រូព្រាហ្មណ៍ម្នាក់ឈ្មោះហេរញ្ញទានៈអ្នកប្រាជ្ញខាងវេទមន្តដើម្បីឲ្យព្រះអង្គជួយរៀបចំធ្វើពិធីទេវរាជទៅតាមក្បួនគម្ពីរខាងព្រហ្មញ្ញសាសនាतत्प्रणमामि सदा शिवलिङ्गम् ព្រះគ្រូព្រាហ្មណ៍ហេរញ្ញទានៈបានបង្រៀនរាជបរហិតម្នាក់ឈ្មោះសីវៈកៃវលយៈឲ្យចេះចាំស្ទាត់ក្បួនច្បាប់ក្នុងគម្ពីរធំៗសំខាន់4របស់លទ្ធិព្រាហ្មណ៍គឺវិន័យសិក្ខាអ្នកយុត្តរាសមោហៈនិងសិរៈចិត្តៈហើយបានបញ្ញត្តិឲ្យរាជគ្រូបរហិតអនុវត្តតាមក្បួនពិធីទេវរាជខាងសាសនាព្រាហ្មណ៍ឲ្យបានហ្មត់ចត់ល្អឥតខ្ចោះផងព្រះបាទជ័យវរ្ម័នទី2និងព្រះគ្រូព្រាហ្មណ៍ហេរញ្ញទានៈបានធ្វើសច្ចាថាអំណោះតទៅមានតែសមាជិកគ្រួសារនៃព្រាហ្មណ៍សីវៈកៃវលយៈទេដែលអាចប្រារព្ធធ្វើពិធីទេវរាជនេះបានបើតាមការសន្និដ្ឋានរបស់លោក George Sedeh លោកយល់ថាក្នុងចំណោមគម្ពីរសំខាន់ទាំង4នោះមានគម្ពីរមួយគឺគម្ពីរសិរៈចិត្តៈដែលប្រែថាកាត់ក្បាលបានបង្ហាញផ្លូវថាតើត្រូវធ្វើយ៉ាងណាដើម្បីបញ្ចប់ការជិះជាន់បង្ខិតបង្ខំរបស់បរទេសមកលើប្រទេសខ្មែរនៅពេលដែលពួកជ្វាចូលលុកលុយនគរចិនឡាពួកនេះបានធ្វើគុតព្រះរាជាខ្មែរហើយកាត់ព្រះសិរសាព្រះអង្គផងដូច្នេះដើម្បីឲ្យរួចផុតពីអំណាចជិះជាន់របស់ជ្វានេះគេអាចសន្និដ្ឋានថាក្នុងការប្រារព្ធធ្វើពិធីនៅភ្នំគូលែននោះប្រហែលជាមានធ្វើពិធីឧបកិច្ចផ្ដាច់ក្បាលរូបសំណាកស្ដេចជ្វាវង្សសៃលេនទ្រៈស្របតាមគម្ពីរសិរៈចិត្តៈដើម្បីជានិមិត្តរូបនៃការប្រកាសឯករាជ្យនគរខ្មែរផងហើយស្របជាមួយនឹងពេលនោះដែរគេរៀបចំអភិសេកសិវលឹងតំណាងធម្មពលច្នៃប្រឌិតដែលគេសន្មតថាបានមកពីព្រះឥសូរតាមរយៈព្រាហ្មណ៍ तत्प्रणमामि सदा शिवलिङ्गम्
ដូច្នេះគេអាចចាត់ទុកថាអាត្មានពិសិដ្ឋរបស់ព្រះរាជាបាននៅសន្ធិដ្ឋក្នុងសេវៈលឹងនោះដែលបានក្លាយជាតំណាងឬនិមិត្តរូបនៃទេវរាជគឺព្រះរាជាទ្រង់ក្លាយជាព្រះឥសូរបែងភាគដែលមានអំណាចគ្រប់គ្រងលើសពសត្វចាប់តាំងពីពេលនោះទៅបញ្ជារបស់ព្រះរាជាក៏គឺជាបញ្ជារបស់ព្រះអាទិទេពការគោរពប្រណិប័តនិងធ្វើតាមបទបញ្ជានឹងនាំមកនូវកុសលផលបុណ្យដល់អ្នកដែលបានអនុវត្តឬប្រព្រឹត្តអំពើនោះដោយហេតុថាព្រះឥសូរមានលំនៅនៅលើភ្នំកៃឡាសសេវៈលឹងដែលជាតំណាងព្រះឥសូរផងនិងជាតំណាងព្រះរាជាផងក៏ត្រូវតែតម្កល់នៅលើភ្នំឬទីខ្ពស់ប្រសិនបើគ្មានភ្នំធម្មជាតិទេគឺត្រូវកសាងប្រាសាទមានខឿនខ្ពស់ជាភ្នំសិប្បនិមិត្តឬប្រាសាទភ្នំដើម្បីតម្កល់សេវៈលឹងនេះម្យ៉ាងទៀតប្រាសាទភ្នំនេះត្រូវស្ថិតនៅចំកណ្ដាលរាជធានីដែលចាត់ទុកដូចជាភ្នំព្រះសុមេជាស្នូលនៃចក្រវាឡថែមទៀតផងរីឯប្រាសាទភ្នំដែលសាងឡើងមុនគេបង្អស់ដោយព្រះបាទជ័យវរ្ម័នទី2គឺប្រាសាទអារាមរោងចិនធ្វើអំពីឥដ្ឋនៅលើភ្នំគូលែននេះបើតាមឯកសាររបស់លោកត្រឹងងាគេមិនបានដឹងថាតើព្រះបាទជ័យវរ្ម័នទី2ទ្រង់គង់នៅលើភ្នំគូលែនអស់រយៈពេលប៉ុន្មានឆ្នាំទេព្រះអង្គទ្រង់ឡើងសោយរាជ្យពីឆ្នាំ802ហើយចុងក្រោយបំផុតព្រះអង្គទ្រង់យាងត្រឡប់ទៅគង់នៅហរិហរឡ័យគឺរលួសវិញដោយទ្រង់នាំយកទាំងលឹងទេវរាជទៅជាមួយផងគឺនៅហរិហរឡ័យនេះហើយដែលព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំ850ឬឆ្នាំ854នៃគ្រិស្តសករាជដោយទ្រង់ទទួលព្រះមរណនាមថាបរមេស្វរៈខ្ញុំជួនច័ន្ទបុត្រវិទ្យុអាស៊ីសេរី Washingtonជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់មន្ត្រីខុទ្ទកាល័យព្រះបរមរាជវាំងលោកអ៊ុំតារាវុធឲ្យដឹងថាព្រះមហាក្សត្រព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុបានយាងពីប្រទេសចិនមកកាន់ប្រទេសកម្ពុជាវិញហើយកាលពីរសៀលថ្ងៃអង្គារនេះលោកអ៊ុំតារាវុធបន្តថាការយាងនេះមានឋានៈដឹកនាំកម្ពុជាជាច្រើនរូបនៃរាជរដ្ឋាភិបាលកម្ពុជាទៅទទួលព្រះអង្គប៉ុន្តែមិនបានឃើញមេដឹកនាំគណៈបកប្រឆាំងបង្ហាញវត្តមានចំពោះការយាងនិវត្តន៍របស់ព្រះមហាក្សត្រនោះទេលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាលោកមិនបានដឹងព័ត៌មាននៃការយាងនិវត្តន៍របស់ព្រះមហាក្សត្រនិងព្រះមហាក្សត្រីពីប្រទេសចិននោះទេពីព្រោះមន្ត្រីខុទ្ទកាល័យនៃព្រះបរមរាជវាំងមិនបានផ្ដល់ដំណឹងអំពីព្រះរាជានិវត្តន៍នេះអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបង្ហាញរបាយការណ៍អំពីការកើនឡើងនៃការរឹបអូសគ្រឿងញៀននិងចាប់ខ្លួនអ្នកពាក់ព័ន្ធក្នុងការជួញដូរគ្រឿងញៀននៅឆ្នាំ2013សង្គមស៊ីវិលដែលធ្វើការលើវិស័យស្ដារនីតិសម្បទាជនរងគ្រោះដោយគ្រឿងញៀនសាទរចំពោះរបាយការណ៍នេះអាជ្ញាធរខេត្តព្រះវិហារនិងមន្ត្រីអង្គការសង្គមស៊ីវិលកំពុងស៊ើបអង្កេតក្រុមហ៊ុនចិនដែលវិនិយោគដាំអំពៅក្នុងឃុំប្រមេស្រុកត្បៃមានជ័យបន្ទាប់ពីមានសាក្សីម្នាក់ធ្វើការនៅក្នុងចម្ការនោះដាក់ពាក្យបណ្ដឹងថាក្រុមហ៊ុននេះបានជួលកម្មករជាកុមារក្រោមអាយុ15ឆ្នាំចាប់តាំងពីខែធ្នូឆ្នាំ2013មកម្លេះមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រមានចាត់វិធានការចំពោះក្រុមហ៊ុនបញ្ជូនពលករខ្មែរទៅធ្វើការនៅក្រៅប្រទេសការប្រមាននេះធ្វើឡើងនៅក្នុងពេលដែលតំណាងក្រុមហ៊ុននាំពលករទៅធ្វើការនៅក្រៅប្រទេសប្រមាណ40ក្រុមហ៊ុនបានជួបប្រជុំគ្នានៅក្នុងវគ្គសិក្ខាសាលាមួយកាលពីព្រឹកថ្ងៃទី25ខែមីនាដើម្បីស្វែងយល់អំពីបទដ្ឋានច្បាប់នានាពាក់ព័ន្ធដល់ការបញ្ជូនពលករខ្មែរទៅក្រៅប្រទេសនោះសាលាដំបងរាជធានីភ្នំពេញសម្រាប់តម្កល់បញ្ចាត់ការចំពោះពាក្យបណ្ដឹងប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនករណីបាត់ដីកោះត្រល់និងកោះក្រចកសេះលិខិតជូនដំណឹងរបស់សាលាដំបងចុះហត្ថលេខាដោយព្រះរាជអាជ្ញារងលោកមាសច័ន្ទពិសិដ្ឋដែលប្រគល់ឲ្យដើមបណ្ដឹងនៅព្រឹកថ្ងៃទី25ខែមីនាបញ្ជាក់ដោយខ្លីថាតុលាការតម្កល់រឿងនេះទុកបញ្ចាត់ការប៉ុន្តែពុំបានបញ្ជាក់ហេតុផលណាមួយឡើយចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់ពេលនេះចាប់តែត្រឹមនេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយនាងខ្ញុំម៉ៃសុធានីនិងលោកតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា